ករណីគ្រោះអគ្គិភ័យដោយឃ្លាំងស្តុកគ្រឿងបន្លាស់រថយន្តមួយកន្លែងក្នុងមូលដ្ឋានសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងកាលពីវេលាម៉ោង 8:20 នាទីព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2023ឃ្លាំងស្តុកគ្រឿងបន្លាស់រថយន្តមួយកន្លែងត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងស្ថិតនៅភូមិបាយ៉ាបតាមបណ្ដោយផ្លូវអុកញ៉ាមុងរាធីក្នុងមូលដ្ឋានសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបន្ទាប់ពីកើតហេតុកម្លាំងសមត្ថកិច្ចចេញរថយន្តជាច្រើនគ្រឿងទៅជួយអន្តរាគមន៍បាញ់ទឹកពន្លត់តែមិនអាចគ្រប់គ្រងបានទាន់ពេលវេលាដោយសារតែទីតាំងឃ្លាំងបិទជិតនិងមានរបងថ្មព័ទ្ធជុំវិញឃ្លាំងប្រជាពលរដ្ឋដែលនៅជិតទីតាំងឃ្លាំងដែលឆាប់ឆេះនេះបានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុឃើញមានផ្សែងហើយចេញពីខាងក្នុងឃ្លាំងក៏ស្រាប់តែភ្លាមៗនោះអណ្ដាតភ្លើងខ្មូលខ្មាញ់កាន់តែខ្លាំងទៅខ្លាំងទៅមិនអាចគ្រប់គ្រងបានពេលនោះក៏បានរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានរួចអាជ្ញាធរមូលដ្ឋានបានតម្លាក់តំណងទៅកម្លាំងនគរបាលក្រយាល័យបង្ការប្រលត់អគ្គិភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីចេញរថយន្តជួយអន្តរាគមន៍លោកវរៈសនីឯកព្រំយ៉ននាយក្រយាល័យបង្ការប្រលត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្រោយទទួលបានព័ត៌មានលោកបានបញ្ជារថយន្តគ្រប់គោលដៅនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឲ្យចេញរថយន្តជួយបាញ់ប្រលត់ឲ្យទាន់ពេលវេលាក្នុងការជួយអន្តរាគមន៍បាញ់ប្រលត់នេះអាជ្ញាធរមានផលលំបាកដោយសារតែទីតាំងឃ្លាំងមានច្រកបាញ់តែមួយផ្លូវនិងទីតាំងមានការបិទជិតថែមទាំងមានរបងថ្មព័ទ្ធជុំវិញធ្វើឲ្យកម្លាំងជំនាញពិបាកក្នុងការជួយអន្តរាគមន៍ឲ្យទាន់ពេលវេលាក្នុងហេតុការណ៍គ្រោះអគ្គិភ័យនេះបណ្ដាលឲ្យឆេះខូចខាតឃ្លាំងជញ្ជាំងថ្មប្រក់សង្កសីទំហំ16ម៉ែត្រគុណ30ម៉ែត្ររថយន្តម៉ាកកាមេរីបន្លាយមួយគ្រឿងសម្ភារៈគ្រឿងបន្លាស់រថយន្តរួមមានប្រេងម៉ាស៊ីនជាដើមត្រូវបានឆាបឆេះខូចខាតអស់ទាំងស្រុងនឹងមិនបណ្ដាលឲ្យគ្រោះថ្នាក់ដល់មនុស្សនិងរារដាលដល់ទីតាំងផ្សេងទៀតទេព្រោះទីតាំងឆេះនៅដាច់ដោយឡែកពីផ្ទះប្រជាពលរដ្ឋសូមជម្រាបថានៅក្នុងករណីនេះប្រើប្រាស់រថយន្តទឹកអន្តរាគមន៍ចំនួន37គ្រឿងនិងបានប្រើប្រាស់ទឹកអស់ចំនួន72រថយន្តទើបគ្រប់គ្រងទីតាំងឆេះបានចំពោះមូលហេតុកម្លាំងជំនាញសន្និដ្ឋានជំហានដំបូងអាចបណ្ដាលមកពីឆ្លងចរន្តអគ្គិសនី